សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ចូលមកកាន់ Channel Soft Knowledge ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីសំណួរចម្លើយទាក់ទងជាមួយនឹងការប្រឡងក្របខ័ណ្ឌចូលក្រសួងកិច្ចការនារីឆ្នាំ2018ប្រសិនបើអ្នកទាំងអស់គ្នាយល់ថាមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាសូមជួយ Subscribe និង Like Share វីដេអូនេះផងបានសូមអរគុណសំណួរទី1តើអ្វីទៅជាអំពើហិង្សាអំពើហិង្សាគឺជាការរំលោភបំពានឬបង្ខិតបង្ខំផ្លូវកាយផ្លូវចិត្តផ្លូវភេទរួមបញ្ចូលទាំងការប្រមាថមាក់ងាយការគំរាមកំហែងការដាក់ឲ្យនៅឯកោដាច់ពីគេឯងនិងការរំលោភបំពានផ្នែកជីវភាពសេដ្ឋកិច្ចពីសំណាក់បុគ្គលម្នាក់ឬច្រើនអ្នកដើម្បីត្រួតត្រាទៅលើបុគ្គលផ្សេងផ្សេងទៀតសំណួរទី2តើអំពើហិង្សាមានប៉ុន្មានទម្រង់អ្វីខ្លះបានអំពើហិង្សាមានចំនួន3ទម្រង់គឺទី1អំពើហិង្សាផ្លូវកាយគឺជាការបង្កឲ្យមានរបួសស្នាមដូចជាការសម្លាប់ការវាយដំការទាត់ធាក់ការបាញ់ប្រហារទី2អំពើហិង្សាផ្លូវចិត្តគឺជាការប្រើពាក្យទ្រគោះទ្រគំបោះបោកបញ្ឈឺផ្កើនឌៀមដាមប្រមាថរើសអើងគំរាមកំហែងការបៀតបៀនឬសកម្មភាពដែលជំរុញឲ្យជនរងគ្រោះធ្វើអត្តឃាតនិងទី3អំពើហិង្សាផ្នែកជីវភាពសេដ្ឋកិច្ចគឺជាការគៀបសង្កត់ពុំផ្ដល់លុយឲ្យប្រពន្ធឬប្ដីដើម្បីរាយរ៉ាប់សន្តោសដើម្បីរ៉ាប់រងការចំណាយផ្សេងៗរបស់គ្រួសារការបង្ខិតបង្ខំដល់ជនរងគ្រោះដើម្បីយកលុយកាក់ឲ្យខ្លួនក្រោមលក្ខខណ្ឌរបស់ខ្លួនពុំសមហេតុផលការបំផ្លិចបំផ្លាញទ្រព្យសម្បត្តិគ្រួសារដូចជាបោកឆ្នាំងបោកចានលួចទ្រព្យសម្ភារៈរបស់របរនៅក្នុងផ្ទះយកទៅលក់បញ្ចាំបង្ខាំងមិនឲ្យចេញទៅប្រកបរបរផ្សេងផ្សេងទី4អំពើហិង្សាផ្នែកជីវភាពសេដ្ឋកិច្ចគឺជាការគៀបសង្កត់ពុំផ្ដល់លុយឲ្យប្រពន្ធបាទសំណួរទី3តើអំពើហិង្សាប៉ះពាល់ដល់មនុស្សលើផ្នែកអ្វីខ្លះអំពើហិង្សាមានការប៉ះពាល់ដល់មនុស្សទូទៅលើផ្នែករាងកាយធ្វើឲ្យមានរបួសស្នាមពិការផ្នែកផ្លូវចិត្តពិបាកចិត្តមានអារម្មណ៍សោកសង្រេងស្ដាយស្រណោះផ្នែកសេដ្ឋកិច្ចធ្វើឲ្យមានការខូចខាតរបស់ទ្រព្យនិងមានការចំណាយប្រាក់ទៅលើការព្យាបាលរបួសស្នាមឬទិញថ្នាំព្យាបាលដែលអាចធ្វើឲ្យជីវភាពគ្រួសារក្រីក្រជំពាក់គេជាដើមសំណួរទី4តើមានវិធីនានាអ្វីខ្លះដើម្បីទប់ស្កាត់អំពើហិង្សានៅក្នុងគ្រួសារចម្លើយដើម្បីទប់ស្កាត់អំពើហិង្សានៅក្នុងគ្រួសារត្រេទី1ផ្សព្វផ្សាយច្បាប់អំពីអំពើហិង្សាឲ្យយល់ដឹងគ្រប់គ្នាទី2ដាក់ទណ្ឌកម្មដល់អ្នករំលោភច្បាប់និងប្រើអំពើហិង្សាទី3ធ្វើអន្តរាគមន៍តាមច្បាប់ឲ្យមានប្រសិទ្ធភាពពេលមានអំពើហិង្សានៅក្នុងគ្រួសារនិងទី4ការពារផ្លូវច្បាប់ជាបន្ទាន់ដោយតុលាការត្រេទី5ផ្ដល់ព័ត៌មានដល់ជនរងគ្រោះទី6អញ្ញាធិបតេយ្យធ្វើអន្តរាគមន៍ជាបន្ទាន់រាល់អំពើហិង្សាដែលបានកើតឡើងត្រេទី7ផ្ដល់ឲ្យជនរងគ្រោះនៅជំនួយសមស្របតាមកលៈទេសៈនិងធានាសុវត្ថិភាពនិងចុងក្រោយបងវ៉ាជនមុខសញ្ញានិងជនរងគ្រោះពីកន្លែងកើតហេតុ
ក្នុងករណីកំពុងកើតហេតុសំណួរទី5គ្រួសារមួយដែលមានអំពើហិង្សាតើអាចអភិវឌ្ឍជីវភាពរបស់ខ្លួនឲ្យមានភាពប្រសើរបានដែរឬទេព្រោះអ្វីបានជាការពិតណាគ្រួសារមួយដែលមានអំពើហិង្សាមិនអាចអភិវឌ្ឍជីវភាពរបស់ខ្លួនឲ្យមានភាពប្រសើរបានទេពីព្រោះមានការចំណាយប្រាក់ច្រើនទៅលើការព្យាបាលរបួសស្នាមឬសេវាព្យាបាលឬថ្លៃថ្នាំធ្វើឲ្យមានការខាតបង់ពេលវេលាកម្លាំងកាយនិងកម្លាំងចិត្តការរស់នៅមិនចុះសម្រុងនឹងគ្នាគំនិតអស្មិវិន័យរៀងខ្លួនមានការពិគ្រោះយោបល់ឬពិភាក្សាដើម្បីធ្វើការអភិវឌ្ឍគ្រួសារអសំទោសគ្មានការពិគ្រោះយោបល់ឬពិភាក្សាដើម្បីធ្វើការអភិវឌ្ឍគ្រួសារចំនួននាំឲ្យមានការខូចខាតទ្រព្យសម្បត្តិបាទចូលដល់សំណួរទី6ហើយអ្នកទាំងអស់គ្នាតើប្រទេសកម្ពុជាបានចូលជាសមាជិកនៃអង្គការសហប្រជាជាតិនៅថ្ងៃខែឆ្នាំណាបាទជាការពិតណាប្រទេសកម្ពុជាបានចូលជាសមាជិកនៃអង្គការសហប្រជាជាតិនៅថ្ងៃទី14ខែធ្នូឆ្នាំ1955បាទសំណួរទី7តើប្រទេសកម្ពុជាបានចូលជាសមាជិកអាស៊ាននៅថ្ងៃខែឆ្នាំណាបាទប្រទេសកម្ពុជាបានចូលជាសមាជិកអាស៊ាននៅថ្ងៃទី30ខែមេសាឆ្នាំ1999បាទយើងចូលដល់សំណួរទី8ទាំងអស់គ្នាតើសមាជិកអាស៊ានមានចំនួនប៉ុន្មានប្រទេសចូលរៀបរាប់ជាការពិតបច្ចុប្បន្ននេះសមាជិកអាស៊ានមានចំនួន10ប្រទេសគឺសិង្ហបុរីឥណ្ឌូនេស៊ីម៉ាឡេស៊ីថៃប្រ៊ុយណេឡាវមីយ៉ាន់ម៉ាហ្វីលីពីនវៀតណាមនិងកម្ពុជាបាទសំណួរទី9តើភារកិច្ចចំពោះមុខរបស់អាស៊ានមានអ្វីខ្លះជាការពិតភារកិច្ចចំពោះមុខរបស់អាស៊ានមានដូចជាអភិវឌ្ឍសេដ្ឋកិច្ចសេរីនិងការប្រឹងប្រែងជំរុញលឿននៃដំណើរកំណែទម្រង់និងទំនើបកម្មសម្រាប់លើកស្ទួយវឌ្ឍនភាពសេដ្ឋកិច្ចទំនាក់ទំនងល្អរវាងប្រទេសអាស៊ាននិងមហាអំណាចសេដ្ឋកិច្ចពិភពលោកដូចជាជប៉ុនសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបនិងអូស្ត្រាលីជាដើមលើកទឹកចិត្តប្រទេសអ្នកមានឲ្យជួយប្រទេសអ្នកក្រីក្របាទអញ្ចឹងមានតែប៉ុណ្្នឹងទេ10សំណួរសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងប្រឹងប្រែងរៀនសូត្រដើម្បីយកចំណាយទាំងអស់នឹងយកទៅប្រឡងប្រកួតប្រជែងនៅក្នុងក្របខ័ណ្ឌរដ្ឋបាទសូមអរគុណ។